ណាអញ្ចឹងឈប់បាច់ថាដល់ងើបស្មើគ្នាអ្នកប្រាជ្ញដូចពោលថាស្មើគ្នាទើបមានជោគសេរីដោយគោតមតិញោមមើលបានមុនដើមមុខអំអាក់ដើមមួយលឿនដើមមួយយឺតធ្វើម៉េចអញ្ចឹងដើរស្មើគ្នាអញ្ចឹងបើងើបកាន់ដៃគ្នាងើបឲ្យគេឃើញថាអីស្មើគ្នាមាន4ណាទី1គឺជំនឿស្មើគ្នាណាជំនឿស្មើគ្នាទី2សេចក្តីល្អស្មើគ្នាជំនឿស្មើគ្នាគឺការផ្ដោតទៅលើការជឿជាក់គ្នានឹងគ្នាស្មើប្រពន្ធជឿប្តីប្តីជឿប្រពន្ធណាអត់លំអៀងចិត្តទេនឹងស្មើណាណាទុកចិត្តមានន័យថាទុកចិត្តប្តីជឿជាក់លើប្តីប្តីជឿជាក់លើប្រពន្ធរបស់ខ្លួនថាស្មោះស្ម័គ្រនឹងគ្នាកុំស្ដាប់ពាក្យខាងនេះគេចាក់រុកឆេចកើចឹងទៅអាឯងកុំឲ្យស្រឡាញ់គ្នារោមលឿនតែជឿអាពាក្យគេនោះវាបាត់អាចជំនឿនឹងទៅអាចជំនឿលើគ្នាឯងណាតែជឿគេបាត់នឹងជំនឿបែបហ្នឹងមិនល្អទេអាជំនឿជឿគេហ្នឹងអញ្ចឹងជំនឿស្មើគ្នាគឺក្នុងនាមប្រពន្ធទៅជឿលើប្តីក្នុងនាមប្តីជឿលើប្រពន្ធរបស់ខ្លួនឯងនឹងខ្លីៗណាទី2ការប្រព្រឹត្តល្អស្មើគ្នាបើសិនជាប្អូនក្មួយប្រុសក្មួយស្រីហ្នឹងទៅណាឧទាហរណ៍ថាយកបាយទឹកទៅ